នេះពូជតង្កែបងប្អូនតង្កែស្រាលអានេះពូជយើងគឺស្អាតពីស្រែមកហ្មងគឺវាមានដែរមានក្នុងមួយក្តាប់អីយើងមើលទៅវាអាចមានមួយគ្រាប់អីចឹងអាឆ្កែអាខ្មៅណាតែកម្រិតនៃភាពស្អាតភាពសុទ្ធរបស់វាគឺ99%ហើយយើងអត់មានចូលម៉ាស៊ីនរែងអាធំទេណាយើងគឺប្រើតែម៉ាស៊ីនតូចប៉ុណ្ណេះដើម្បីបក់ញែកសាពៀតហើយញែកអាជង្គង់នេះគឺអេហ្មងអញ្ចឹងពូជខាងខ្ញុំគឺពូជអញ្ចឹងពូជអត់មែនពូជរែងទេគឺពូជស្អាតពីក្នុងស្រែមកហ្មងអានេះយើងអត់ទាន់បានអឺសម្អាតណាវាមានសដីមានអីចឹងណាមានជង្គង់មានអីចឹងឆ្កាខ្មៅអីចឹងហើយយើងយកទៅចូលអានោះទៅចេញមកស្អាតវាធ្វើពូជបានមានអត់ច្រើនទេបងប្អូននៅសល់តិចតួចទេអាហ្នឹងសល់ប្រហែលជា4-5តោនណាអញ្ចឹងត្រូវការអីបញ្ញាប់ត្រូតត្រូតទៅដល់រដូវធ្វើហើយបើសិនជាអត់តមានលុយយកអាចកក់មុនក៏បានកក់ទុកសិនទៅចាំចូលឆ្នាំហើយចាំយកទុកលុយចូលឆ្នាំសិនបាទអរគុណច្រើន។